ប្អូនអើយកូនខ្ញុំនេះហេតុតែចង់មើលខ្លែងតអង្គុយចាំមើលខ្លែងហើយល្មិចបានបានតអង្គុយលើដីអញ្ចឹងហ៎អូនអង្គុយចាំមើលខ្លែងមែន អូមើលឃើញហើយ ឯណាខ្លែងឯណាម៉ាក់មើលអត់ឃើញសោះអូនោះបងប្អូននោះខ្លែងទូចតែមួយនៅលើអូយហើយហើយមកអង្គុយចាំមើលអញ្ចឹងហ្មងហ៎កូនមានម្ដាយអង្គុយចាំមើលខ្លែងបងប្អូនកូនខ្ញុំហើយមិនបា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 នមកអង្គុយចាំមើលខ្លែងអញ្ចឹងហ៎ បងប្អូនអើយចិត្តតែឆ្ងល់មិនក៏កូនខ្ញុំនៅអង្គុយកណ្ដាលអឺថ្មអញ្ចឹងអង្គុយមើលខ្លែងចេញមកឃើញកូនអង្គុយនៅមុខឆ្ងល់នោះឆ្ងល់ស្មានតែដាក់ពិន័យអីស្មានតែមានអ្នកណាដាក់ពិន័យអត់ផងអង្គុយមើលខ្លែងធ្លាប់តែត្រូវពិន័យត្រូវឲ្យអង្គុយអញ្ចឹងណាដល់ពេលអត់អត់មានពីណាដាក់ពិន័យផងមកអង្គុយអញ្ចឹងដែរឆ្ងល់ហ៎ អូយមកអង្គុយមើលខ្លែងព្រះជាម្ចាស់ថ្លៃហើយមើលអត់អស់ចិត្តទេមើលមកព្រឹកហើយម៉ាក់គ្មានដឹងទេនេះបាទទៅចេញពីបន្ទប់មិញទៅឃើញទេនេះអូ ហើយខ្លែងពីណាហើយខ្លែងពីណានោះបងប្អូននោះទូចទូចនៅលើនោះបងប្អូននោះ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 ខ្លែងទូចតែមួយនៅលើហ្នឹងកុំអង្គុយផ្ទាល់ដីប្រឡាក់អស់ណាអង្គុយអង្គុយលើបជើងមែន អូអង្គុយលើដីទៀតងាប់ហើយអូយកូននេះកូនហេតុអីបាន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 ដល់ថ្នាក់ហ្នឹងមកល្មមអស់ចិត្តណាស្មានតែត្រូវពិន័យស្មានតែត្រូវពិន័យអ្នកណាដាក់ពិន័យអីឲ្យអង្គុយកណ្ដាលថ្មកណ្ដាលអឺវាលអញ្ចឹងតាមការពិតអង្គុយមើលខ្លែងអូយកតំណងម៉ែ ចេះមិនស្ទុំទេនោះហ่ะបើមិនអត់ស្ទុំមិនទៅក្តៅងាប់ហើយហាកូនគ្មានដឹងទេនេះមកចេញមកពីបន្ទប់ឃើញអញ្ចឹងហ្មងនេះមិនបានអញ្ចឹងស្មានតែចេះដាក់ពិន័យតាមិញស្មានធ្វើខុសអីទៀតហើយអងើបុកឡើងមើលអ្នកស្នេហាវិស័យខ្លែងបងប្អូនឲ្យតែឃើញកន្លែងណាគឺថាកូនខ្ញុំមិនឲ្យរំលងទេគឺគាត់ត្រូវតែឈប់មើលទោះជីឡានក៏ដោយតែឃើញ គឺសុំឲ្យឈប់សិនមើលមើលមើលខ្លែងប្រហោះបន្តិចសិនគាត់នឹងអញ្ចឹងមិនថានៅទីណាទេឲ្យតែឃើញខ្លែងគឺសុំឈប់មើលសិនបើថាជិះប៉ះអាកន្លែងគេលក់អីហ្នឹងបងប្អូនអាគេលក់ខ្លែងទាំងជួរទាំងជួរហ្នឹងអូយកូនខ្ញុំសប្បាយរីករាយណាស់សុំឈប់សិនដើម្បីមើលគេសិនអត់អត់ទិញទេណាបងប្អូនគាត់សុំមើលសុំឈរមើលមកអស់ចិត្តហ្នឹងមើលអស់ចិត្តហើយបាត់ទាឡើងឡានជិះទៅទៀត អញទិញខ្លែងអូនអូ ហើយកូនប្រហែលរួចអត់តែញហើយកូនប្រហែលរួចអត់ប្រហែលរួចអត់អូយឥឡូវនេះមកផ្ទះម៉ាក់សិតតែមានខ្លែង មានណាវាហងអា ពីណាអ្នកប្រហោះខ្លែងហ្នឹងហា លកូនឌឿន ធ្វើឲ្យកូនខ្ញុំហ្នឹងបានបានអង្គុយមើលកាត់ព្រឹកនេះ ណាទៅបាននៅ អូយនៅ នៅណា ណនៅលឹមលឹមណទូចតែមួយណកូនឯកូន ឌឿនគេហោះអាលែងខ្លែងនេះរើនេះរើនេះទៅណា លេងអង្គុយមើលខ្លែងចឹងត្មងយើងហ្នឹងអូចាប់ត្មង មើលនេះមើលមើលចូលចិត្តណាស់ខ្លាញ់តែអត់ចេះប្រហោះហើយចេះតែអង្គុយមើលអញ្ចឹងទេបងអូនណាតែញឲ្យក៏អត់ចេះប្រហោះដែរ ខ្លែង ធំពេកតែខ្លាញ់យើងធំខ្លាញ់តូចយើងអត់ចេះប្រហោះដែរចេះតែមើលទេចូលចិត្តតែមើលទេគាត់ហ្នឹងហ៎មើលអស់ចិត្តទៅហើយទៅណាក៏ដោយឲ្យតែឃើញកំពុងជិះឡានកំពុងជិះម៉ូតូអីក៏ដោយតែឃើញសុំឈប់មើលខ្លែងសិនហ្នឹងកូនខ្ញុំចេះតែឆ្ងល់ចេញមកពីបន្ទប់មកមិនក៏ឃើញកូនអង្គុយនៅកណ្ដាលវាលតែឯងអញ្ចឹង អង្គុយមើលខ្លែងអូកូនឯកូន